អើអត់ដល់បានមនុស្សទេមកគេថាប្រាំតយកំដល់អាផ្សាយហ្នឹងដល់បីគេកំពុងស្រាវជ្រាវហូរអាចាស់នេះទេខ្ញុំមិនធ្វើអត់ឯងកុំឲ្យចូលបងសាកាមកមកវៀតណាមរៀងបងទឹកទេសេវាវេប្រាក់ទូទាំងប្រទេស